ដែលត្រូវការសម្រាប់ថ្នាំឡើយទីទឹកចាស់បុរាណតាំងពួនវិជ្ជាបុរាណគឺចាស់បុរាណយើងឲ្យយកពោះតកែដែលតៃសាយកមកត្រាំជាមួយនឹងទឹកឃ្មុំទុកឲ្យបានមួយខែយកទៅហូបឬប្រកែណាជីឲ្យ